យដំខុងស្រីងជំរុញឲ្យអភិបាលរងខណ្ឌដែលទើបតែងតាំងថ្មីត្រូវយកចិត្តទុកដាក់បំពេញការងារឲ្យកាន់តែប្រសើរពង្រឹងសមត្ថភាពឲ្យកាន់តែខ្លាំងក្នុងការបម្រើប្រជាពលរដ្ឋអាយដាមខុងស្រីងបានថ្លែងបញ្ជាក់ថាអភិបាលនិងអភិបាលរងនៃគណៈអភិបាលខណ្ឌនៅក្នុងរចនាសម្ព័ន្ធរដ្ឋបាលខណ្ឌនានានៃរាជធានីភ្នំពេញត្រូវបានប្រកាសឲ្យចូលកាន់មុខតំណែងនាពេលនេះត្រូវបន្តការងារបម្រើប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរថែមទៀតទាំងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់អនាម័យបរិស្ថាននិងការផ្តល់សេវាឲ្យកាន់តែគៀកកិតជូនពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនអាយដាមអភិបាលរាជធានីភ្នំពេញថ្លែងបែបនេះនៅក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនិងអភិបាលរងនៃគណៈអភិបាលខណ្ឌដែលបានធ្វើឡើងនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025ក្រោមអធិបតីភាពឯកឧត្តមម៉ុបសរិនប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញនៅសាលារាជធានីភ្នំពេញឯកឧត្តមខុងស្រីងបានមានប្រសាសន៍ថាក្នុងរយៈពេល17ឆ្នាំកន្លងទៅនេះរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការស្ដារអភិវឌ្ឍរាជធានីភ្នំពេញឲ្យកាន់តែមានភាពរីកចម្រើនលើគ្រប់វិស័យនិងទទួលបាននូវភាពជោគជ័យជាច្រើនឯកឧត្តមបន្តថាសម្រាប់ការប្រកាសចូលកាន់តំណែងនិងផ្ទេរភារកិច្ចនៅថ្ងៃនេះគឺជារឿងធម្មតាសម្រាប់មន្ត្រីរាជការស៊ីវិលដែលតែងតែត្រូវបានផ្លាស់ប្ដូរមុខតំណែងជាក់ស្ដែងនៅពេលនេះយើងបានប្រកាសតែងតាំងផ្ទេរភារកិច្ចអភិបាលខណ្ឌចំនួន2រូបអភិបាលរងខណ្ឌជាច្រើនរូបទៀតក្នុងឱកាសនោះឯកឧត្តមអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យអភិបាលខណ្ឌអភិបាលរងខណ្ឌដែលត្រូវបានតែងតាំងផ្ទេរភារកិច្ចថ្មីនេះត្រូវយកចិត្តទុកដាក់បំពេញការងារឲ្យកាន់តែល្អប្រសើរដោយត្រូវពង្រឹងសមត្ថភាពឲ្យកាន់តែខ្លាំងក្លាក្នុងការបម្រើប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនក្នុងនាមជាអភិបាលខណ្ឌអភិបាលរងខណ្ឌត្រូវដកខាត់ត្រូវក្រានរំលឹកកែលម្អចំណុចខ្វះខាតមកបំពេញបន្ថែមឲ្យបានល្អប្រសើរហើយការកែលម្អចំណុចខ្វះខាតនោះមិនត្រូវកើតមានឡើងនៅចំណុចខ្វះខាតដដែលទៀតនោះទេឯកឧត្តមបានបន្តទៀតថាអភិបាលនិងអភិបាលរងខណ្ឌទាំងអស់ត្រូវរក្សាឲ្យបានល្អប្រសើរនៅសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងមូលដ្ឋានការផ្ដល់សេវាជូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរចំណែកការរក្សាអនាម័យបរិស្ថានក្នុងនាមអាជ្ញាធរត្រូវតែយកចិត្តទុកដាក់ដោយដាក់មន្ត្រីក្រមអាវ៉ាតឲ្យតាមដានការអនុវត្តការដឹកជញ្ជូនការប្រមូលសម្រាមឲ្យអស់ពីមូលដ្ឋានរបស់ខ្លួនជាពិសេសកុំឲ្យមានសម្រាមនៅតាមប្រឡាយនិងតាមប្រព័ន្ធលូបង្ហូរទឹកមុននឹងបញ្ចប់ឯកឧត្តមខុងស្រីងបានគូរំលឹកបន្ថែមថាក្នុងនាមជាគណៈបញ្ជាការឯកភាពខណ្ឌគណៈបញ្ជាការឯកភាពសង្កាត់ត្រូវការពារសន្តិសុខជូនប្រជាពលរដ្ឋឲ្យបានល្អដើម្បីជាទំនុកចិត្តសម្រាប់ប្រជាពលរដ្ឋហើយក៏ជាការកៀរគរភ្ញៀវជាតិអន្តរជាតិឲ្យមកដើរលេងកម្សាន្តនៅរាជធានីភ្នំពេញកាន់តែច្រើនផងដែរបន្ថែមពីនេះឯកឧត្តមខុងស្រីងក៏បានជំរុញឲ្យអាជ្ញាធរខណ្ឌទាំងអស់លុបបំបាត់ឲ្យបាននូវការជក់បារីអេឡិចត្រូនិកនៅក្នុងមូលដ្ឋានអស់បញ្ហាការប្រាក់ទាបជាមួយសេវាកម្មរំលោះម៉ូតូដោយគ្មានប្រាក់កក់មុនបងនឹងខ្លាចជាម្ចាស់ម៉ូតូក្នុងក្តីស្រមៃគ្រាន់តែមានឯកសារតែពីរមុខតែប៉ុណ្ណោះទី1អត្តសញ្ញាណប័ណ្ណទី2សៀវភៅគ្រួសារមានតែឯកសារតែពីរមុខនេះក៏អាចយកម៉ូតូដ៏ស្រស់ស្អាតទៅប្រើប្រាស់បានដែរអូអតិថិជនដែលខូច CDC ក៏អាចបង់រំលោះម៉ូតូបានដូចគ្នាដាក់ឯកសារហាងគេអត់ជាប់កុំបារម្ភហាងយើងអាចជួយសម្រួលបានជាសួរបងសួរអំពីសេវាកម្មមលួសពីអតិថិជនដែលគាត់ធ្លាប់គាត់មលួសជាមួយយើងហើយដាក់លឿនអត់បងសុំសួរពីយោបល់បងបាទវាលឿនហើយវាស្រួលវាអត់ញ៉ៃទៀតហើយណាមួយតម្លៃទៀបជាងគេនិយាយរួមខ្ញុំដើរឆែអស់ហើយមានកន្លែងគាត់ឲ្យថោកជាងគេអំពីទៀបហ្មងបាទទៀបហ្មងទៀប